ัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะញោមព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណនៃព្រះសម្មាសម្ពុទ្ធសូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណនៃព្រះធម៌សូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណនៃព្រះសង្ឃជាសង្ឃសាវកនៃព្រះបស់ព្រះសម្មាសម្ពុទ្ធញោមព្រះករុណាសូមនមស្ការដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាទូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករឿងនិងព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគ្រូចៅអធិការវត្តបន្ទាយដីដោយសេចក្តីគោរពជ្រះថ្លាកោតក្រែងទៅយ៉ាងក្រៃលែងក៏សូមធ្វើការចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលតែងតែអញ្ជើញមកអនុគ្រោះសង្គ្រោះចំពោះវត្តប្រទេសដីដោយជារៀងរាល់ពេលជារៀងរាល់វេលាដើម្បីបានចង្ហាន់មកប្រគេនព្រះសង្ឃផងបានឱកាសព្រះសាននៅក្នុងនិច្ចសិលផងព្រះសាននៅក្នុងឧបោសថសិលផងនិងជាពិសេសបានត្រង់ស្ដាប់ត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ទេសនានេះពិតជាវិសេសវិសាលណាស់ញាតិញោមពីព្រោះថាព្រះធម៌នេះគឺមានតម្លៃណាស់ញាតិញោមណាយើងស្ដាប់បានមួយគាថាក្ដីឬក៏ពីរគាថាក្ដីប្រមាញ់បានរួចចាក់ទុកញាតិញោមអញ្ជើញមកវត្តហ្នឹងគឺថាក្នុងម្សិលហ្នឹងគឺអ្វីដែលមានតម្លៃបំផុតហ្នឹងគឺធម៌ហ្នឹងឯងហើយស្ដាប់ធម៌ហ្នឹងកុំមាត់ណាញាតិញោមហ្នឹងឯងកុំមាត់អីកុំឲ្យអនាគតជាតិទៅអាត្មាខ្លាចកោតជាតិក្រោយទៅយើងទៅជាកើទៅជាថ្លង់អាត្មាជាខ្លាចណាហ្នឹងឯងព្រោះអ្នកដែលជាប់កម្មពីជាមួយការស្ដាប់ធម៌នឹងមានច្រើនណាស់ញាតិញោមដោយឧបាសក5នាក់ហ្នឹងស្ដាប់ធម៌មួយទៅកើតជាពស់ថ្លាន់មួយទៅកើតជាសត្វស្វាមួយទៀតទៅកើតជាអ្នកទុះទាយមួយទៅកើតជាបណ្ឌិតហ្នឹងហើយអញ្ចឹងបានថាយើងស្ដាប់ធម៌ស្ដាប់ដោយយកចិត្តពិចារទុកដាក់ពិចារណាហើយបើថាយើងស្ដាប់ដោយមិនយកចិត្តទុកដាក់ពិចារណាទេអានឹងកុំស្ដាប់កុំឲ្យមានកម្មពៀវរាអាត្មាចេះជួយប្រាប់ទេព្រោះស្រឡាញ់ដូចម៉ែស្រឡាញ់ដូចឪអញ្ចឹង
ហ្នឹងហើយពួកមើលទៅមកសាលាហ្នឹងមានញោមណាក្មេងមួយទៀតចាប់ពីអាទៅហើយចឹងជាប្រាប់ប្រាប់ទៅឲ្យជាប់កម្មពីអីជាមួយធម៌ហ្នឹងញាតិញោមឲ្យអាត្មាផ្ដាំឲ្យផ្ដាំទៀតថាតសាសិលហ្នឹងកំចង់ចាញ់ចង់ឈ្នះព្រោះមានញាតិញោមខាងអាត្មាឯនោះធ្លាប់មានអាត្មាធ្លាប់ប្រាប់ញាតិញោមឲ្យថាថ្ងៃនឹងដោយសារធំបាស់នឹងវាលឺច្បាស់បានអាត្មាចេះប្រាប់ទៅព្រោះញាតិញោមខ្លះស្ដាប់ធម៌ឲ្យគាត់ទៅផ្ទះអញ្ចឹងក្រេកយកនៅឲ្យជារស់នឹងបន្តិចក្តីដើម្បីជាអសត់សម្រាប់ព្យាបាលចិត្តយើងនោះណាអាចិត្តដែលវាធ្លាប់លោភលន់ចិត្តដែលវាធ្លាប់បន្ទុះជាមួយគេនោះដល់តែពេលយើងបានស្ដាប់ធម៌អាចិត្តបន្ទុះចិត្តលោភលន់នោះគឺលែងមានណាហើយញាតិញោមកុំគិតថាអត់បាបណាចិត្តបន្ទុះចិត្តខឹងនឹងញាតិញោមខ្លះតែងតែគិតថាអញខឹងតែខ្លួនអញតើអញគ្មានបានបញ្ចេញអាការៈខឹងនឹងចំពោះអ្នកណាតែចិត្តខឹងខ្លួនឯងនឹងដល់តែពេលស្លាប់ដាច់ខ្យល់មាត់ទៅគឺធ្លាក់ទៅក្នុងនរកញាតិញោមចិត្តខឹងនឹងហ្នឹងហើយហើយបើចិត្តលោភក្នុងគណៈពេលដាច់ខ្យល់មាត់ទៅអាចិត្តលោភនឹងស្លាប់ទៅទៅកើតជាប្រែតហ្នឹងហើយហើយមួយទៀតអាចិត្តវង្វេងអើវង្វេងមិនដឹងការពិតនោះណាអានឹងដាច់ខ្យល់មាត់ទៅគឺទៅកើតជាចិត្តរិឆាហ្នឹងហើយវាសិតតែមានកន្លែងទៅរៀងរៀងខ្លួនហ្នឹងញាតិញោមហើយបើយើងដាច់ខ្យល់មាត់ទៅនឹកឃើញលោកនឹកឃើញធัวជាពិសេសនឹកឃើញលោកវត្តិដីដាច់ខ្យល់មាត់ទៅឋានសួគ៌ហ្នឹងហើយបែបនិយាយទៅសើចទៀតណាយ៉ាប់យកប៉ុននេះអញ្ចឹងបើថាមិនមកអីអាសានឹកឃើញលោកបន្តិចកុំភ្លេចជាពិសេសគឺប្រសាទវត្តប្រទេសដីហ្នឹងហើយសាមកបន្តិចមកហ្នឹងខែទុរេនមានទុរេនខែសៅម៉ៅមានសៅម៉ៅនិយាយមើលនេះហ្នឹងហើយអញ្ចឹងទៅនឹកឃើញលោកអញ្ចឹងបានថាពិចារណានឹងញាតិញោមធម៌នេះមិនធម្មតាទេស្ដាប់បានមួយគៀនថាពីរគៀនថារមែងរួចចាក់ទុកដោយព្រះសម្មាសម្ពុទ្ធព្រះសិអាមេត្រីក្នុងសាសនារបស់ព្រះអង្គគឺអត់មានយប់មានថ្ងៃទេញាតិញោមគេស្ដាប់សំឡេងពេលមន់រងាវហ្នឹងអាហ្នឹងគេកំណត់ថាពេលយប់ហ្នឹងហើយពេលល្ងាចអញ្ចឹងទៅសត្វចូលនិទ្រាណាអាហ្នឹងគេកំណត់ថាពេលល្ងាចហើយដល់តែមន់រងាវអាហ្នឹងគេកំណត់ថាម៉ោង4ប៉ុន្តែអត់យប់ទេញាតិញោមគឺភ្លឺមានយប់មានថ្ងៃដូចគ្នាពេលថ្ងៃគឺពន្លឺនៃព្រះអាទិត្យអញ្ចឹងទៅដល់តែពេលយប់គឺភ្លឺចេញពីព្រះវរកាយរបស់ព្រះសម្មាសម្ពុទ្ធព្រះសិអាមេត្រីភ្លឺគ្រប់លំដាប់នៃចក្រវាលទាំងអស់ញាតិញោមអត់មានចន្លោះទេ
ហើយបើតាមដែលអាត្មាស្ដាប់លោកគ្រូអគ្គបណ្ឌិតសំដែងអត់ខុសអាត្មាមនុស្សអាត្មាប្រកែស្ដាប់ណាស្ដាប់ធម៌អីមិនសូវចាំទេបើស្ដាប់អាគេនិយាយដើមគ្នាអានឹងចាំច្បាស់ច្បាស់ទៅម៉ែច្បាស់កថាពន្លឺនៃព្រះសម្មាសម្ពុទ្ធដែលចេញពីព្រះវរកាយរបស់ព្រះអង្គនឹងគឺភ្លឺជាងព្រះអាទិត្យទៅទៀតញាតិញោមពន្លឺនៃព្រះអាទិត្យគឺភ្លឺអត់ដល់ពន្លឺដែលចេញពីព្រះវរកាយរបស់ព្រះសម្មាសម្ពុទ្ធព្រះសិអាមេត្រីទេហើយចុះហេតុអីបានភ្លឺខ្លាំងម៉េះថាមកអំពីក្នុងកាលមួយនោះដែលព្រះសម្មាសម្ពុទ្ធព្រះសិអាមេត្រីនឹងក្នុងកាលនោះចង់ស្ដាប់ធម៌កោតជាព្រាមចង់ស្ដាប់ធម៌របស់ព្រះអង្គព្រះអង្គបានត្រាស់ដឹងដល់តែស្ដាប់ធម៌ព្រះអង្គចឹងទៅអត់មានអីបូជាទេបើយើងរងថ្ងៃនេះថាមកស្ដាប់ធម៌នៅក្នុងវត្តមិនថាវត្តប្រទេសដីមិនថាវត្តណាយយើងស្ដាប់ទៅយើងតែងបូជា500ក្ដីញោមណាមានសាច់សសរៀងមានទៅ2000អញ្ចឹងទៅញោមណាយើងខ្មៅអញ្ចឹងទៅដាក់200អញ្ចឹងទៅណោយាយតវ៉ាថាអត់ដែរមាន200ច្បាស់ណាអេយីហ៊ឿនយីហ៊ឿនច្បាស់គាត់ខ្លាចគាត់ឃើញគាត់ខ្មៅហ៎ដល់លឺលោកថាខ្មៅអញ្ចឹងដាក់200ក៏ដាក់អត់ដែរ200ក៏តវ៉ាទៅថា500ទៅហ្នឹងហើយដល់ពេលព្រះសម្មាសម្ពុទ្ធកំពុងសំដែងធម៌ព្រាហ្មណ៍នឹងអត់មានអីបូជាទេព្រះអង្គសំដែងព្រះធម៌ញាតិញោមអត់ទាន់បានមួយគាថាផងហើយព្រះសម្មាសម្ពុទ្ធនឹងឈប់សំដែងធម៌បានព្រះអង្គសំដែងថាមានព្រាហ្មណ៍ហេតុអីក៏ឲ្យតថាគតឈប់សំដែងធម៌ថាខ្ញុំព្រះអង្គអត់មានអីបូជាព្រះធម៌ទេព្រះអង្គមានតែជីវិតអញ្ចឹងជីវិតរបស់ខ្ញុំព្រះអង្គនឹងមានតែមួយទេអញ្ចឹងបើកាលណាសំដែងលឹះពីគាមកគាថានឹងទៅគឺអត់មានអីបូជាទេឃើញញាតិញោមតម្លៃព្រះធម៌ត្រឹមតែមួយគាថាណាព្រាមនឹងបូជាជីវិតណាហ្នឹងហើយមិនដូចញាតិញោមមកស្ដាប់ធម៌ជួនកាល1000ក្បែរទៅរៀងគឺអញដាក់500បានអញទុក500ចាក់ទុយលេខអញរៀបដាក់ទាំងអស់ហើយចិត្តមួយកុំដាក់ទាំងអស់ឲ្យទុក500ញោមខ្លាំងណាស់គិតដាក់500ញោមខ្លាំងណាស់ទុក700ដាក់តែ300បានឯងទុកនំបញ្ចុកតាមផ្លូវអីចឹងមែនទេព្រាមនឹងអត់គិតចឹងទេព្រះអង្គធប់ញោមព្រះអង្គអត់មានអីបូជាព្រះធម៌ទេមានតែជីវិតហ្នឹងហើយយកនៅកញ្ចក់ដៃខ្លួនឯងញាតិញោមកាត់នៅបសិស័កហ្នឹងបូជាជីវិតញាតិញោមបូជាជីវិតចំពោះព្រះធម៌អញ្ចឹងបានថាដល់ទៅពេលសាសនាព្រះសិអាមេត្រីនឹងញាតិញោមភ្លឺគ្រប់លំដាប់នៃចក្រវាលថាដោយសារអីដោយសារឈាមដែលហូរចេញពីបំពង់កនេះឈាមដែលបូជាព្រះធម៌នឹងញាតិញោមទៅជាព្រះរស្មីដ៏រុងរឿងភ្លឺចិញ្ចែងចិញ្ចាចគ្រប់លំដាប់នៃចក្រវាលឃើញញាតិញោមហ្នឹងហើយអីសម័យព្រះសម្មាសម្ពុទ្ធព្រះសិអាមេត្រីនឹងបញ្ជន់វែងវែងញាតិញោមអាយុពុទ្ធអាយុព្រះសិអាមេត្រីនោះគឺ80000ឆ្នាំ
ឲ្យមនុស្សសម័យនោះអាយុវែងវែងណាស់ញាតិញោមអញ្ចឹងញាតិញោមធ្វើបុណ្យទៅលោកខ្លះថាធ្វើបុណ្យឲ្យប្រាថ្នាអាត្មាថាឲ្យប្រាថ្នាទៅព្រោះយើងនឹងមិនអភិធម្មអីល្អិតសុខុមឯណាទេនៅបក្សានៃព្រះអភិធម្មលោកសំដែងថាមិនឲ្យប្រាថ្នាមែនប៉ុន្តែអាត្មាឲ្យញាតិញោមប្រាថ្នាទៅព្រោះញាតិញោមសពថ្ងៃហ្នឹងមិនទៅជាធម៌ល្អិតធម៌សុខុមអីទេលើនិយាយដើមលោកដែរហ្នឹងអញ្ចឹងទេប្រាថ្នាទៅញាតិញោមអាត្មាឲ្យប្រាថ្នាឲ្យបានតន់ព្រះសិហានមេត្រីឯណោះហើយលោកបានក៏តន់ព្រះសិហានមេត្រីទៅបានស្ដាប់ព្រះធម៌ព្រះអង្គបានតន់សាសនាព្រះអង្គមានអាយុវែងមានអីចឹងទៅហើយកុំភ្លេចចិត្តចូលភាសាហើយនឹងហើយរៀបចំធ្វើម៉េចដូចអាត្មាប្រាប់ព្រឹកមិញអញ្ចឹងទិញរបស់របរអីរៀបចំខ្លួនឯងញាតិញោមកុំឲ្យអ្នកលក់នឹងរៀបចំឲ្យទិញជារបស់របរនឹងទិញមើលផងបើថាស្បង់ប្រាប់មកខ្ញុំយកស្បង់ផាស់ប៉ានប្រាប់គេច្បាស់ចឹងហ្មងញាតិញោមបើមិនបានផាស់ប៉ាននេះខ្ញុំអត់យកទេចាំខ្ញុំដូរយកលុយវិញនិយាយអញ្ចឹងហ្មងហើយតើឲ្យរៀបឲ្យខ្ញុំអ្នកលក់នឹងដឹងថាអូរៀបឲ្យខ្ញុំមានណាយើងមានតែមើលណាដល់ទៅពេលលោកអ្នកប្រើនេះលោកអ្នកប្រើនេះមានណាក់បើកមកមានទេជួនកាលអាឆ្នាំដុតថ្មីហួសទន្លេតាំងពីប្រហែលឆ្នាំមុនជួនកាលស្បង់នោះមានណាស្លៀកទៅមើលពីកោតធ្លុះដល់លិចមើលមើលពីកោតធ្លុះដល់អីលិចធ្លុះដល់ជើងឯងមើលពីកោតធ្លុះដល់ត្បូងដល់អញ្ចឹងលោកណាហ៊ានស្លៀកតែស្លៀកទៅមិនឃើញដងឃើញថ្នោតអស់ហីអាត្មានិយាយត្រង់ត្រង់ចឹងព្រោះនៅយើងបិឆិតបិឈៀងបិឆិតបិឈៀងមិនដឹងកាលបានរបស់ល្អប្រើទេវាសប៊ូចឹងដែរបើកឡើងចាក់គ្មានចេញទេជួនកាលអាសប៊ូដុំហ្នឹងកដោស៊ីអស់ជាហៀងហ្នឹងនិយាយអស់ចឹងហ្មងទៅនឹងហើយអាត្មាជួបតាសាដកខ្លះហ្នឹងវាយកទៅគ្មានណាវាយកអានេះហ្នឹងវាយពីលើហ្នឹងឲ្យថ្មីតាមពិតគ្មានថ្មីឯណាខាងក្នុងគ្មានណាដូចផ្លែល្វាហ្នឹងញាតិញោមមិនមើលផ្លែល្វាអញ្ចឹងបានថាទិញអីប្រគៀនលោកមើលផងអាត្មាប្រាប់យកទៅបុណ្យនេះចេះតែប្រាប់ទៅមានលោកណាហ៊ាននិយាយបើអាត្មាមិននិយាយមានទេមានលោកណាហ៊ាននិយាយត្រង់ត្រង់អញ្ចឹងទេទេសនាហ្នឹងមកខេតពោធិ៍សាត់ហ្នឹងនៅតែញោមញោមល្អណាស់ដាក់អារបស់ព្រមកាត់ញោមនៅល្អណាស់ខ្លាចគេលែងមុនហ៎អាត្មាលែងលែងទៅខ្វះអីញាតិញោមមកកណ្ដោនឹងហើយលែងបុណ្យឲ្យទៅស្រួលទិញកតមកបេស៊ី3ខែមានខ្វល់ហ្នឹងហើយអញ្ចឹងបានថាអាត្មាប្រាប់ញាតិញោមធ្វើបុណ្យធ្វើឲ្យល្អដូចនិយាយភាសាខានាងម្ដាយដាក់របស់ណាអន់ប្រគៀនលោកឯណាអារបស់ណាមកដល់ថ្មីលោកម្ចាស់អានេះមកដល់ថ្មីលោកម្ចាស់ឲ្យសំដីនាងផ្អែមណាល្អណាសំដីពរោះណាហ្នឹងហើយពរោះជាងនិយាយម៉ឺននេះនោះតែគុណអានេះមកដល់ថ្មីលោកម្ចាស់អានេះមកដល់ថ្មីឲ្យតែបានរបស់ថ្មីលោកគិតគូលោកមុននិយាយសាខាឲ្យបើញាតញោមមានអធិរេនឹងទៅមកដល់ថ្មីស៊ីសិនស៊ីហើយចាំយកប្រគិនលោកឲ្យបើថាអស់អស់ថាអស់ចាំយកប្រគិនលោកបើមិនចឹងឥឡូវញាតសាខាអត់ទេបើបានអធិរេថ្មីថ្មីយកប្រគិនលោកសិនយកប្រគិនលោកគាត់ហ្នឹងវត្តទីដីទៅវត្តពេញហិចបាច់យកទេវត្តពេញហិចច្រើនតិចមិនគ្រាន់ទេគេលោកទីដីវិញហ្នឹងហើយមិនចឹងឥឡូវចឹងបានថាពិចារណាផងញាតិញោមធ្វើអីប្រគិនលោកធ្វើឲ្យរបស់ល្អល្អហើយយើងចិត្តចូលភាសាអាត្មាប្រាប់បន្តិចទៅព្រោះហេឡូ
ញាតិញោមទិញខុសហើយសាប៊ូអញ្ចឹងដែរបើថាទិញសាប៊ូអាកក់សក់សាប៊ូណាល្អម្ដងមួយម៉ឺនជាងហ្នឹងមានម៉ាំហ្នឹងហើយទិញគៀនលោកទៅអាសាប៊ូណាកក់សក់នៅញោមខ្លះចេះថាលោកចេះកក់សក់ដែរធ្វើដូចលោកមិនមែនមនុស្សញាតិញោមតាមពិតសក់ប្រកេះលោកហ្នឹងវាយើងនិយាយឲ្យធေါ်តាមន័យថាប្រកេះក្អែកជាងញាតិញោមទៀតនោះញាតិញោមមានសក់គ្រាន់តែបើថាដីហុយមកអលាស់អញ្ចឹងបានអីលោកអលាស់មិនខើទៅគ្មានសក់ផងអាត្មាបានជាអាត្មាប្រាប់អញ្ចឹងព្រោះការនៅនេនអត់មានសាប៊ូកក់សក់ញាតិញោមមកអាសាប៊ូបោកក្អែកហ្នឹងកក់វេទនាជួនកាលតែមកឈាមផងអីផងវេទនាណាហើយកំថាលោកហ្នឹងអត់មានអង្គេញាតិញោមឯងសាក់ខានកក់13ថ្ងៃហើយយកនេះយកអាកញ្ចក់យើងកោះមកនេះតាមកញ្ចក់ហ្នឹងសិតដល់អង្គេហ្នឹងហើយញាតិញោមមានសក់អត់អីទេហើយញាតិញោមខ្លះគាត់ចេះរិះគន់ហ្នឹងលោកអត់មានសក់ហ្នឹងចេះទៀមទាសាប៊ូលោកមានអីកក់បើគ្មានសក់ផងតាមពិតលោកដែលអត់សក់ហ្នឹងអង្គេច្រើនជាងញាតិញោមទៀតហ្នឹងហើយចឹងបានថាចិត្តចូលភាសាឲ្យមើលរបស់របរណាឲ្យទៅសល់15ថ្ងៃទៀតទេឲ្យអាត្មាចិត្តដើរបិណ្ឌបាតទៅញាតិញោមហើយដើរបិណ្ឌបាតហ្នឹងគ្មានរើអីរើទៅពីជេងទេដើម្បីស្លោប្រគេនលោកចូលភាសាញាតិញោមត្រៀមទៅត្រៀមពីជេងខ្លាញ់តែពីហ្នឹងបានហ្នឹងបាច់ទេអំបិលបាច់ទេព្រោះប្រៃទេអំបិលមានហើយឲ្យប្រហុកអីខ្លះមកហ្នឹងហើយប៉ិនសំខាន់គឺត្រូវការទៅពីជេងអីនឹងខ្លាញ់តែពីហ្នឹងក៏ល្អដែរព្រោះត្រូវការជៀនប្រគិនលោករាល់ថ្ងៃហើយអាត្មាចិត្តដើរបិណ្ឌបាតទៅបើលឺមេក្រូលោកវត្តទេដីកុំកិច្ចហ្នឹងហើយក៏មករបៀបផ្លូវជៀនលេខម៉ាននោះលេខអាត្មាមិនប្រាប់ទេកុំឲ្យថាពេលលោកមិនទាន់ទៅដល់ផ្ទះអត់បាត់ទ្វារដល់លោកទៅដល់មុខផ្ទះបាត់ទ្វារបណ្ដៅក៏ហាយយាយហ្នឹងហ្នឹងអីលោកមិនទាន់ទៅដល់ព្រោះបិទទៅដល់លោកទៅដល់បិទទ្វារក្រាឯងស្មានគេបិទទ្វារចូលទៅយើលួយអត់ចាំប្រហែល10នាទីអាប់ទាន់មិនទាន់ព្រមប្រាប់លោកឲ្យគ្នាអង្គុយចាំឯងចង់ងាប់អើយថ្មមានណាដល់អញ្ចឹងយើងខ្មាស់គេដែរបើថាមិនទាន់ដឹកគុណកណាអត់ទាន់ទេដឹកគុណតែប៉ុណ្ណឹងលោកទៅទៀតហើយមានណាគេនៅអង្គុយអីទេចឹងប៉ុណ្ណឹងចុះផ្ដាំយិត្តញោមពុទ្ធបរិស័ទទាំងឡាយប៉ុណ្ណឹងហើយសូមផ្ដាំជាចុងក្រោយថាយើងមកវត្តនឹងទៅចេះសាមគ្គីញោមណាហើយរក្សាសិលសិល5ក៏ដោយសិល8ក៏ដោយកុំរក្សាដើម្បីអួតគ្នាអាហ្នឹងបាច់តែរក្សាក៏បានដែរបើថារក្សាសិលចាំទៅអួតគ្នាទេអាហ្នឹងគ្មានផេះទេយិត្តញោមអាហ្នឹងបានបាបទៅវិញទេនៅខាងអាត្មាអាត្មានិយាយតិចទៀតថាបានរក្សាសិល8ហ្នឹងទៅទៅបើនិយាយលោកអ្នកចាស់តានិយាយឯងចាស់ហើយប៉ុន្តែសិលនិយាយឯងមាន5នេះខ្ញុំណែអាយុតែ30000ប៉ុន្តែខ្ញុំសិល8និយាយឯងអត់មានសិទ្ធិមកហូបបាយជាមួយខ្ញុំទេអីតាមតើបើនិយាយមុខអាត្មាពីកភ្លៀងហ្នឹងមែនទេដល់តែបានសិល8ខ្លួនឯងសិល8ទៅមើងាយគ្នាអ្នកសិល5ហើយចាស់ហើយញាតិញោមទៅគិតអីអញ្ចឹងសិល8ក៏ដោយសិល5ក៏ដោយកុំប្រកាន់ធ្វើម៉េចបើគាត់ចាស់គាត់រសា8អត់បានទម្លាក់មកត្រឹម5ទៅហើយយ៉ាងណាក៏យើងគួរគិតថាគាត់ចាស់ទុំដូចជាម្ដាយអើគាត់ថាកុំថ្វាយគុំគាត់ព្រោះយើងសិល8ទៅថ្វាយគុំអ្នកសិល5
ប៉ុន្តែបងម៉ែអើគឺថ្វាយអង្គុំចោះញាតិញោមកុំប្រកាន់អីថាអូសិល8សិល5អីសុំដើម្បីទៅអួតអ្នកភូមិសុំដើម្បីអួតគ្នាទៅវិញទៅមកអានឹងវានាំឲ្យកើតទៅជាទោសទៅវិញទេគ្មានបានបនបានផលអីទេញាតិញោមតែបើយើងរក្សាដល់អាត្មាអញសិល50000តែសំខាន់គឺអាត្មាអញត្រូវតាំងចិត្តរក្សានៅសិលនឹងឲ្យបានបរិសុទ្ធអានឹងបានវាពិសេសវិសាលហើយបើថាសុំសិលដើម្បីទៅអួតគ្នាសុំសិលដើម្បីទៅកាច់កុំគ្នាទេនឹងបាច់សុំទេញាតិញោមវានាំឲ្យបាបទៅវិញទេសូមអនុមោទនានៅសំខាន់យើងបានស្ដាប់ធម៌អញ្ចឹងទៅយើងបានលើកឡើងមកចំណុចពីចំណុចអញ្ចឹងទៅយើងយកទៅពិចារណាទៅកើតទៅជាប្រយោជន៍សម្រាប់ខ្លួនយើងពេលដែលយើងធ្វើដំណើរទៅហើយមានសិលនឹងជាស្ពានមានទាននឹងជាស្បៀងអញ្ចឹងបានថាបើសិនជាយើងអត់មានពីនឹងទេទៅវិញគឺទៅទេអត់មានអីតវ៉ាជាមួយយមរាជបានទេយមរាជថាណែឯងមានមកពីមនុស្សនឹងមានសិលទេអត់មានផងចុះណែឯងមានទានអត់មានផងគេសួរចុះសួរឡើងអត់មានអានឹងគេយកទៅI'm not a man.